សួស្តី បងប្អូន ទាំងអស់គ្នា សុខសប្បាយ ថ្ងៃនេះ ចង់ ពន្យល់ បងប្អូន យើង ទាំងអស់គ្នា មក ជជែក គ្នា រឿង ទុកស្រី ប្តី កាន់ លុយ ចា រឿង នេះ គឺ ជា រឿង ក្តៅ ចា ខ្ញុំ ដឹង ថា វា ជា រឿង ក្តៅ ជា ពិសេស បើ សិន ជា បង បង ដែល បង ប្រុស ប្រុស ដែល កំពុង តែ កាន់ លុយ ប្រកប ជា មាន អារម្មណ៍ មួយ មិន សប្បាយចិត្ត ទេ ដែល ខ្ញុំ ចេញ វីដេអូ មួយ នេះ តែ បើ ខ្ញុំ មិន ចេញ បងប្អូន នឹង គ្មាន ថ្ងៃ ដឹង ថា ប្រពន្ធ បងប្អូន នេះ កំពុង គិត អី ហើយ នៅ ក្នុង ចិត្ត គាត់ កំពុង តែ យ៉ាង ម៉េច ចា អញ្ចឹងចង់ឲ្យបងប្អូនដឹងអំពីទុក្ខធរៈរបស់ប្រពន្ធបន្តិចហើយក៏ចង់ឲ្យបងប្អូននេះដែលបងប្អូនផុសៗបងបងផុសៗហ្នឹងណាកន្លងមកបងបងដែលសារកតារឿងលុយហ្នឹងហើយដែលធ្វើឲ្យគ្រួសារយើងមានបញ្ហាជាច្រើនមិនសប្បាយចិត្តទេអញ្ចឹងឥឡូវនេះបើខ្ញុំមានយោបល់1 2 3 4មានផ្លូវមួយឲ្យបងដើរដែលមានជម្រើសមួយដែលល្អជាងមុនធ្វើឲ្យគ្រួសារយើងល្អជាងមុនប្រពន្ធកូនគ្រួសារទាំងសងខាងល្អជាងមុនតើបងព្រមស្ដាប់អត់ចា៎ទោះបីជាបងចូលមកខមមិនខ្ញុំនៅក្នុងរឿងដែលមិនល្អក៏មិនប្រកាសថារឿងបងអាចដោះស្រាយបានដែរតែបងស្ដាប់ទៅបងគិតថាកន្លងមកដូចប្រហែលដែរបងចង់មានវិធីសាសនាល្អជាងនឹងអីបងសាកល្បងស្ដាប់អីអញ្ចឹងណាចាអាហ្នឹងប្រហែលជាល្អជាងអញ្ចឹងសូមឲ្យបង patient បន្តិចស្ដាប់សិនពួកខ្ញុំអត់មានបំណងថាមកកកោកកាយរឿងគ្រួសារបងទេតែវាគឺជារឿងមួយទូទៅខ្ញុំដឹងថារឿងនេះកើតចេញមកពីរូបភាពខុសខុសគ្នាវាគ្មានឆ្នាំណាមកគ្រប់អាចជាបានជំងឺគ្រប់មុខចាហើយជំងឺក៏មិនមែនកើតចេញពីរោគសញ្ញាតែមួយទេអញ្ចឹងមានន័យថាទុកស្រីប្តីកាន់លុយក៏មិនមែនកើតឡើងមកដូចគ្នាទេតែអ្វីដែលដូចគ្នាគឺថ្ងៃនេះប្តីយើងកាន់លុយស្ត្រីយើងគឺកំពុងតែឈឺចាប់កំពុងតែពិបាកចិត្តហើយនិយាយអត់ចេញអញ្ចឹងខ្ញុំសូមពោលនាំពាក្យដែលនៅក្នុងចិត្តរបស់មនុស្សស្រីដែលជាប្រពន្ធនេះយកមកប្រាប់បងបងឲ្យបានយល់គាត់ខ្លះទៅចាខ្ញុំឃើញមានគ្រួសារខ្លះឲ្យលុយប្រពន្ធចាយក្នុងមួយខែ300 500ចាខ្ញុំសួរថាហេអាហារហូបចុកឲ្យគាត់ទៅដើរឲ្យគាត់ទៅដើរផ្សារខ្ញុំមិនខ្ញុំមិនជឿថាបងបងមិនដែលមើលរឿងមេដាដៃ100ឬក៏បងបងមិនដែលមើលឃើញថាហោះប្រពន្ធរវល់អីគេខ្លះអីចឹងណាតែមកពីបងបងមិនចង់ដឹងមិនចង់ឮមិនចង់កែទម្លាប់មួយហ្នឹងហើយបងបងបែរជាសប្បាយទៅនឹងអ្វីដែលបងបងអោកកសោបបានបងបងអីចឹងលទ្ធផលមួយដែលបងបងគ្រប់គ្រងមានអំណាចនៅលើគ្រួសារមួយហ្នឹងបងសួរមួយណាតើបងការប្រពន្ធមកដើម្បីលែងមែនបើបងការប្រពន្ធមកដើម្បីលែងឬក៏ដើម្បីឲ្យយកឈ្នះឲ្យយកចាញ់តើនេះជាអ្វីមួយពីថ្ងៃដែលបងចាប់ផ្ដើមជ្រើសរើសគាត់ធ្វើជាប្រពន្ធនេះគឺបងជំនះចិត្តយកប្រពន្ធមកធ្វើអញ្ចឹងមែនចាហើយចង់ឲ្យកូនកូននេះរងអធិពលនៃការបបាក់ចិត្តឬក៏មុខប្រពន្ធមិនដែររីកនេះចូលតែមកឃើញប្រពន្ធកើតទុកអត់បងបងចូលតែមកមានដឹងទេថាប្រពន្ធខ្លួនឯងមុខអត់រីកដោយសារអីចាពេលខ្លះណាមនុស្សស្រីណាត្រូវការរបស់របរជាច្រើនប្រើប្រាស់នៅក្នុងគ្រួសារនៅពេលដែលទីផ្សារតម្លៃឡើងថ្លៃបងបងដឹងអត់បន្លែត្រីសាច់ក៏ឡើងថ្លៃរបស់ប្រើប្រាស់ក៏ឡើងថ្លៃហើយផ្ទះរបស់យើងបងខ្លះមានឋានៈនុក្រមប៉ុន្តែនៅក្នុងផ្ទះគឺនៅតែមិនព្រមឡើងថ្លៃឲ្យប្រពន្ធទេប្រពន្ធឲ្យចាយ300គឺ300ឯងមួយថ្ងៃ5ដល់10ដុល្លារគឺ5ដល់10ដុល្លារ20ដុល្លារគឺ20ដុល្លារបង20ដុល្លារចាយមិនខ្មិចបើសិនជាបងមានឋានៈហើយហ្នឹងហើយសួរបងអត់លុយមែនបងមានលុយច្រើនណាស់បងយើងប្របាក់ណាពីមុនយើងធ្លាប់អត់អញ្ចឹងយើងខំប្រឹងរហូតមកមានថ្ងៃហ្នឹងចុះហេតុអីបានយើងមិនឲ្យមានជីវិតមួយរស់ស្រួលជាងហ្នឹងតិចទៅហើយអត់មានចាំបាច់ត្រូវរីកធំដល់ណាក់ហ្នឹងណាហើយចាលុយដែលបងខំរបងប្រដើម្បីអីហឹមបងសាក់ឆ្លើយខ្ញុំតិចមើលថាបងរដើម្បីអីបងប្រកាសជារដើម្បីគ្រួសារបងរដើម្បីដូចថាការចំណាយប្រចាំថ្ងៃឬក៏រស់នៅឲ្យបានល្អជាងមុនចាទំនុកបំរុងប្រពន្ធកូនហ្នឹងឯងអញ្ចឹងឥឡូវហ្នឹងប្រពន្ធកូនបងរស់នៅបានក្តីសុខនៅប្រពន្ធកូនបងបានចេញទៅក្នុងសង្គមស្លៀកពាក់ស្អាតបានដូចគេនៅអាហារហូបចុកនៅក្នុងផ្ទះរបស់បងគឺរៀងល្អជាងមុននៅបងបានទៅញ៉ាំបាយហាងដែលឆ្ងាញ់ឆ្ងាញ់ដែលល្អល្អនាំប្រពន្ធនាំកូនទៅនៅចាបងគិតឡើងវិញណាថាបងចំណាយលុយជាមួយនឹងមិត្តភ័ក្តិនេះប្រចាំខែច្រើនជាងលុយដែលបងចំណាយជាមួយប្រពន្ធកូនអត់បងវាស់មិនតិចសិនទៅចាការពិតទៅណាមនុស្សស្រីណាបងគាត់មនុស្សស្រីបើឲ្យគាត់កាន់លុយឬក៏ឲ្យគាត់រួមចំណាយទៅក្នុងការថែរក្សាទ្រព្យសម្បត្តិមនុស្សស្រីគឺជាមនុស្សម្នាក់ប្រពន្ធគឺជាមនុស្សម្នាក់ដែលគួរឲ្យទុកចិត្តបំផុតចាហើយក៏ជាមនុស្សម្នាក់ដែលគាត់អាចមើលថែទ្រព្យសម្បត្តិនឹងបានល្អបំផុត
តម្រូវការនៅក្នុងក្រុមគ្រួសារខ្ញុំជឿថាបងតិចបងដឹងតិចចាព្រោះគាត់ជាអ្នកប្រចាំការនៅទីនឹងគឺមួយថ្ងៃគាត់ជាអ្នកចំណាយគាត់ថាពេលដើរផ្សារគាត់ឃើញរបស់ល្អគាត់ចង់ទិញណាតែលុយរបស់គាត់គឺមានកំណត់អញ្ចឹងបើសិនជាបងឲ្យគាត់មានសេរីភាពទៅក្នុងការចាត់ចែងលុយកាក់ផងដែរពេលនោះបងនឹងមានជីវភាពមួយដែលល្អជាងនឹងបងមានដឹងអត់ថាមនុស្សស្រីគឺជាបេះដូងនៃគ្រួសារអញ្ចឹងប្រសិនណាបើបងបិទសេរីភាពគាត់ទៅក្នុងការចាយលុយបងខ្លាចអីបងខ្លាចគាត់លេងល្បែងមែនបងខ្លាចគាត់សែកគប់មនុស្សមិនល្អមែនបងខ្លាចគាត់បង្ហិនលុយនឹងមែនបងខ្លាចគាត់យកលុយទៅជួយគ្រួសារគាត់មែនចាអ្វីដែលបងខ្លាចទាំងអស់យើងអាចនិយាយគ្នាបានចាយើងអាចនិយាយគ្នាជាមួយនឹងគាត់ថាមូលហេតុអីបានជាបងមិនហ៊ានឲ្យអូនកាន់លុយណាមកពីបងខ្លាចអូនយកទៅជួយគ្រួសារអូនអញ្ចឹងបើអូនចង់ជួយគ្រួសារអូនអូនត្រូវយកមកសុំការអនុញ្ញាតសិនឬក៏អីសិនទៅចាយើងអាចឈានមកស្ទឹកខ្ញុំមិនហ៊ានចាត់ចែងគ្រួសារបងទេប៉ុន្តែខ្ញុំចង់ប្រមូលបងថាឲ្យឈានមក step ខ្ញុំមិនមែនមានន័យឲ្យបងទំលាយលុយទាំងអស់ឲ្យប្រពន្ធបងកាន់ទេចាមែនទេប៉ុន្តែពាក្យថាប្តីប្រពន្ធណាបងទោះបីបងចង់ហើយនឹងមិនចង់ក៏ទ្រព្យសម្បត្តិត្រូវឈរឈ្មោះពីរអ្នកនឹងដែរចាទោះបងចង់ហើយនឹងបងមិនចង់ក៏គាត់ជាចំណែកនៃលុយ 50% រួចជាស្រេចទៅហើយហេតុអីបានជាបងកំពុងបំពេញណាបងបងពៀនយកចំណែករបស់គាត់យកមកអោបចាខ្ញុំដឹងថាខ្ញុំនិយាយពាក្យនឹងបងខឹងហ៎ខឹងមែនតែនប៉ុន្តែបងលុយរបស់គាត់ទេលុយរបស់គាត់ទេអញ្ចឹងសួរថាគាត់យកទៅណាមនុស្សស្រីចង់គាត់ស្រឡាញ់គ្រួសារណាអញ្ចឹងគាត់យកមកចាយលើគ្រួសារគាត់ទេទោះបីជាគាត់ចាយលើបន្តិចក៏វាមិនអីដែរដើម្បីបងសុបាយចិត្តដើម្បីកូនសុបាយចិត្តតែអញ្ចឹងអាចឲ្យគាត់មានសិទ្ធិសេរីភាពទៅក្នុងការយកដឹងលឺចាដឹងលឺផ្នែកហិរញ្ញវត្ថុដឹងលឺទៅលើផ្នែកលុយកាក់ចេញចូលដឹងលឺទៅលើចំណូលនិងចំណាយបើសិនជាយើងជាប្តីប្រពន្ធដាក់ចិត្តដាក់កាយស្អីគេបានអាពាហ៍ពិពាហ៍មានឈ្មោះពីរអ្នកនឹងហើយហើយណាអញ្ចឹងគឺចងជាប់គ្នាហើយហើយម្ល៉េះហើយបងចង់លែងគ្នាមែនថាអត់ផងនឹងឲ្យបើអត់ទេនឹងបងអោបអានឹងធ្វើអីបងអោបលុយបងបាត់សុភមង្គលបងអោបលុយបងមិនឃើញប្រពន្ធទឹកភ្នែកបងអោបលុយសួរថាបងសុបាយចិត្តទេលុយនេះគឺលុយក្តៅក្រហាយលុយនេះគឺលុយមិនសុបាយចិត្តលុយបកររឿងចាតែបើបងប្រឡែងវាមិនតិចមកឬក៏ឲ្យប្រពន្ធដឹងឮមិនតិចមកគឺមនុស្សស្រីនឹងមានអារម្មណ៍មួយថាប្តីឲ្យតម្លៃខ្លួនប្តីស្រឡាញ់ខ្លួនប្តីទុកចិត្តខ្លួនចាចឹងមនុស្សស្រីគេថាធ្វើងប់ចោលឡាចាដល់ចឹងបងសាកបន្តិចមើលប្រឡែងម្ដងតិចម្ដងតិចម្ដងតិចចាំមើលថាតើគាត់ចេះអត់ខ្ញុំជឿថាក្រែងពីមុនគាត់ធ្លាប់មានប្រវត្តិដែលមិនល្អធ្វើឲ្យបងមិនមានការទុកចិត្តប៉ុន្តែបងត្រូវទទួលស្គាល់ការពិតថាអ្នកណាក៏ធ្លាប់មានកំហុសហើយគាត់នឹងមិនបង្កើតកំហុសដដែលឡើយទុកឱកាសឲ្យគាត់ម្ដងទៀតទៅសួរថាបងមិនដែលមានកំហុសមែនបងក៏ធ្លាប់មានដែរអញ្ចឹងបងអ្នកណាគេអត់អន់ទោសឲ្យបងបើប្រពន្ធបងដឹងរឿងហ្នឹងក៏គាត់មិនសុខចិត្តដែរមែនទេអញ្ចឹងបងអាចស៊ីសងគ្នាបានអត់អាចស៊ីសងថាបងក៏ធ្លាប់កំហុសគាត់ក៏ធ្លាប់កំហុសបងត្រូវទទួលយកគាត់ដែលជាគាត់ថ្ងៃហ្នឹងអញ្ចឹងមានន័យថាគាត់បានកែខ្លួនរួចទៅហើយហេតុអីបានមិនព្រមអត់អន់ទោសឲ្យគាត់អញ្ចឹងណាបងចាអូខេនេះជាបញ្ហាដែលកើតមានឡើងចាអញ្ចឹងខ្ញុំចង់ប្រាប់ពីដំណោះស្រាយវិញបងដំណោះស្រាយដ៏ល្អរបស់បងគឺអង្គុយចោះមកនិយាយគ្នាបងស្រីបងប្រុសចាគួរតែអង្គុយចោះមកនិយាយគ្នាអ្នកខ្លះគឺមានរឿងនឹងកើតឡើងជាប្របីនៃរហូតដល់កូនធំធំហើយអញ្ចឹងយើងអត់ចង់ថាដល់ថ្ងៃការកូនឬក៏ដល់ថ្ងៃអីទៅយើងអត់មានលុយមកស្លៀកពាក់មកធ្វើគ្រឿងអលង្ការសួរថាបងមានឋានៈនុក្រមតែប្រពន្ធបងអត់មានអីស្លៀកពាក់នឹងគេពេលខ្លះយើងងាកវាតិចវិទ្យាឆ្ងាយវាហួសឆ្ងាយពេកពីភ្ញៀវដែលចូលរួមចាពេលខ្លះហើយយើងសួរមកជីវិតការកូនប្រហែលដងកូនមានប្រហែលការតែប៉ុណ្្នឹងដងឯងហើយអញ្ចឹងយកល្អឲ្យគ្នាបានស្អាតផងឲ្យគ្នាបានចេញឲ្យស័កសមទៅធ្វើជាប្រពន្ធរបស់បងផងបងត្រូវដឹងថាប្រពន្ធបងរបៀបម៉េចឆ្លោះបញ្ចាំងឲ្យដឹងថាបងរបៀបម៉េចចាគ្រួសារបងរបៀបម៉េចឆ្លោះបញ្ចាំងឲ្យដឹងថាយើងនៅក្នុងគ្រួសារយើងមានរឿងអីអញ្ចឹងបើបងចង់ឲ្យគ្រួសារយើងល្អណាធ្វើឲ្យប្រពន្ធយើងល្អចង់មានសុភមង្គលនៅក្នុងក្រុមគ្រួសារយើងត្រូវធ្វើឲ្យប្រពន្ធយើងសប្បាយចិត្តឲ្យប្រពន្ធយើងមានសេរីភាពដោះលែងគាត់ប៉ុន្តែបង្រៀនគាត់ផងចាពេលខ្លះស្ត្រីមេផ្ទះបងទុកគាត់នៅតែផ្ទះគាត់ពិតជាចង់ចេញក្រៅប៉ុន្តែបងអត់មានគាត់អត់មានឱកាសអញ្ចឹងសូមឲ្យបងបង្រៀនគាត់មួយបន្តិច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 
នឹងមានថ្ងៃមួយបងអាចបណ្ដើរគាត់ហើយខ្ញុំជឿថាគ្មានមានស្រីល្ងងទេប៉ុន្តែគឺមានតែស្រីដែលមិនមានដែលមិនបានមានឱកាសចាអត់មានស្រីល្ងងទេឲ្យតែគេបង្រៀនគឺគាត់មានឱកាសគឺគាត់ឆ្លាតវាងវៃគាត់ចេះបត់បែនគាត់ចេះយកចិត្តអ្នកណាគេទន់ភ្លន់ដល់មនុស្សស្រីចាអ្នកណាគេដែលប្រកែបត់បែនចាហើយចេះរាក់ទាក់ចេះអីគាត់ចេះទាំងអស់បងប៉ុន្តែភាពដែលមិនរាក់ទាក់ភាពដែលខ្លាចគេខ្លាចឯងគឺបណ្ដាលមកពីយើងមិនដែលបណ្ដាលគាត់ចូលសង្គមសុំចិត្តមកបងមួយចារឿងនេះគឺមិនមែនដើម្បីឲ្យខ្ញុំសុបាយចិត្តទេហើយក៏មិនមែនដើម្បីប្រពន្ធបងសុបាយចិត្តមានអំណាចបងគិតខុសហើយខ្ញុំហ៊ានធានាថាបងគិតខុសហើយមនុស្សស្រីកាន់លុយមិនមែនមានអំណាចទេបងមនុស្សស្រីកាន់លុយគឺគ្រាន់តែទទួលបានការទុកចិត្តពីប្តីតែប៉ុណ្ណោះហើយនៅពេលដែលមនុស្សយើងណាពេលដែលគេប្រគល់ការទុកចិត្តមកយើងណាគឺយើងរត់តែមើលថែរត់តែបារម្ភរត់តែខំថែរក្សាលើដើមអញ្ចឹងណាការដែលឲ្យប្រពន្ធកាន់លុយគឺមិនមែនជារឿងមួយមិនល្អទេបងហ្នឹងហើយអញ្ចឹងបងគិតពិចារណាឡើងវិញអំពីអត្តចរិតរបស់ប្រពន្ធបងអំពីទម្លាប់របស់ប្រពន្ធបងចាហើយបងសង្ស័យអីបងខ្វល់ខ្វាយអីបងខ្លាចអីបងឲ្យគាត់លុយប៉ុណ្ណឹងបងឲ្យហើយបងគិតថាចប់មែនគាត់អាចបងអត់ដែលដឹងថាតម្រូវការនៅក្នុងក្រុមគ្រួសារនិងខ្លួនគាត់ផ្ទាល់ណាប្រមាណនៅក្នុងមួយខែឡើយការដែលឲ្យគាត់ឡើងក៏មិនមែនជាដំណោះស្រាយដែរបងអត់បានដោះស្រាយរឿងនៅក្នុងខ្លួនគាត់ទេបងគ្រាន់តែយកភួយមកគ្របលើភ្លើងប៉ុន្តែភ្លើងនៅក្នុងអញ្ចឹងជាងបើអាចទេណាអង្គុយនិយាយគ្នាហ្មងម៉ាបងចង់ឲ្យអូនកាន់ដឹងរឿងខ្លះខ្លះបងចង់ចែករំលែករឿងអូនអីចឹងណាបងព្រោះព្រោះដែរសម័យអត់ថ្ងៃណាមួយបងឈឺនៅនឹងកន្លែងពេលនោះអត់មានរឿងអីកើតឡើងចាអញ្ចឹងបើបបប្រពន្ធបងអត់ព្រមប្រហែលពីថ្ងៃហ្នឹងទៅទេលុយដែលបងខំរកទាំងអស់នេះទោះបីឲ្យភ្នំមាសមកពួកគាត់មកកូនបងប៉ុណ្ណាហិងសួយថាមិនត្រូវចាយតខ្ទេចព្រោះអត់ចេះអញ្ចឹងបើមិនជិះបងយកលុយហ្នឹងចេញម្ដងតិចម្ដងតិចឲ្យបងរៀនចំណាយពេលបងរៀនកុំចាប់កំហុសចាចំណាយពេលផ្ដល់ឱកាសតែកុំដូចថាកុំហួងហែងចាអញ្ចឹងយើងតែបរៀនគេឲ្យគេចេះឲ្យតែពេលគេចេះហើយគេប្រយ័ត្នទេតែពេលគេប្រយ័ត្នហើយគេអាចធ្វើជាប្រពន្ធមួយដល់ល្អឬក៏កូនមួយដល់ល្អដល់យើងហើយមែនទេសាកមើលបងបងខ្ញុំជឿថាបងបងអាចព្យាយាមចាព្យាយាមសាកល្បងសិនហើយខ្ញុំក៏សូមលើកទឹកចិត្តទៅដល់បងស្រីស្រីទាំងអស់ដែលនៅក្នុងក្រុមគ្រួសារសង្ឃឹមថាបងបងនេះក៏ក្លាហានទៅក្នុងការចូលខ្លួនមកនិយាយគ្នាជាមួយនឹងលោកប្តីដោយសន្តិវិធីអញ្ចឹងអ្នកទាំងពីរសង្ឃឹមថាថ្ងៃណាដែលសុបាយចិត្តជាងគេថ្ងៃណាដែលត្រជាក់ចិត្តណាចាមកអង្គុយចុះមកហើយយើងនិយាយគ្នាថាខ្ញុំមានបញ្ហាអីអញ្ចឹងបងតែចំណុចនេះយើងគួរដោះស្រាយរបៀបមួយសម្រាប់គ្រួសារយើងបើយើងនៅតែបែបនឹងទៅមុខទៀតណាផ្នែកញាតចាផ្នែកញាតកិត្តិយសរបស់បងហើយជាមួយនឹងតម្រូវការរបស់គ្រួសារយើងពីមុនតើថាយើងអត់ចុះឥឡូវយើងមានតិចតួចហើយអើយើងមិនទាមានអីធំដុំប៉ុន្តែជីវភាពយើងប្រសើរជាងមុនណាស់ត្រូវអត់អញ្ចឹងយើងអាចចាប់ផ្ដើមទៅក្នុងការជួយគ្នាបានទេបងមានអីឲ្យខ្ញុំជួយអត់ចាចូលខ្លួនបងបងស្រីស្រីយើងចូលខ្លួនមកយើងទទួលយើងប្រឈមមុខទៅនឹងការប៉ັດយើងជជែកគ្នាដោយសន្តិវិធីហើយយើងស្នើសុំព្រោះយើងក៏មានសិទ្ធិជាប្រពន្ធត្រួតសម្បត្តិទាំងអស់គឺ 50% ក៏ជារបស់យើងដែរក៏ប៉ុន្តែបើសិនជាបងកន្លងមកធ្លាប់មានកំហុសសាច់គប់មិត្តភក្តិមិនល្អធ្វើឲ្យយើងលងខ្លួនទៅដូចថាខាត់បងលុយកាក់មកចំនួនអីចឹងទៅធ្វើឲ្យប្តីខ្នងខ្នាក់ចិត្តលែងទុកចិត្តយើងអីចឹងណាចាអញ្ចឹងយើងអាចនិយាយជាមួយគាត់ផ្ដល់ឱកាសឲ្យខ្លួនឯងសុំទោសទៅប្តីថាពីមុនខ្ញុំធ្លាប់មានកំហុសអញ្ចឹងខ្លួនខ្ញុំដឹងខ្លួនខុសហើយខ្ញុំក៏សុំសន្យាថានឹងមិនមានទៀតទេចំណែកមិត្តភក្តិម្នាក់នេះក៏យើងឈប់តាក់ទងឲ្យដែរហើយខ្ញុំធ្លាប់អ្នកណាក៏ធ្លាប់ខុសដែរសង្ឃឹមថាបងនេះទុកឱកាសឲ្យខ្ញុំម្ដងទៀតទៅក្នុងការកសាងគុណសម្បត្តិលុបលាងកំហុសអញ្ចឹងសូមឲ្យយើងមានឱកាសមួយដែលយើងអាចប្រៃប្រពន្ធយើងឈានមួយជំហានទៀតដើម្បីបង្កើតនូវភាពស្និទ្ធស្នាលនិងអនុស្សាវរីយ៍ល្អៗមួយគ្នាខ្ញុំមិនចង់ឲ្យខ្លួនឯងនេះមានដូចថាគំនុំឬក៏មានការមិនសប្បាយចិត្តខ្ញុំមានអារម្មណ៍ថាជីវិតរបស់ខ្ញុំអត់មានន័យទេណាចា៎យើងអាចនឹងនិយាយជាមួយនឹងគាត់ដោយត្រង់ខ្ញុំជឿថាបងបងប្រហែលជាអាចនិយាយបានល្អជាងខ្ញុំទៀតពីព្រោះបងបងជាសម័យខ្លួនបងបងប្រហែលជាស្រឡាញ់បងផុសជាងអញ្ចឹង
រូបភាពគ្រួសារមួយមួយគឺមានលក្ខណៈខុសៗគ្នាបងប្រើទៅតាម style នៅក្នុងក្រុមគ្រួសារបងទៅហើយបងប្រុសឲ្យខ្ញុំសុំតោដែរថ្ងៃនេះឬកកាយរឿងមួយនឹងមកចេញមកដើម្បីឲ្យគ្រួសារបងកាន់តែមានសុភមង្គលទេខ្ញុំមិនមានបំណងអ្វីដែរមកឆ្កឹះឆ្កៀលអីណាតែដោយសារថាខ្ញុំចង់ឲ្យឃើញគ្រួសារប្របងនេះកាន់តែមានសុភមង្គលចង់ឃើញគ្រួសារប្របងនេះរីករាយដូចគ្រួសារខ្ញុំដែរចាសេចក្តីទុកចិត្តការឲ្យនឹងឲ្យការឲ្យសេរីភាពការកត់ការសម្រេចចិត្តទៅដល់មនុស្សស្រីខ្លះពេលខ្លះមនុស្សស្រីពិតជាគួរតែមានចំណែកចាត្រូវតែមានចំណែកទៅក្នុងគ្រួសារមួយនឹងព្រោះគាត់អាពាហ៍ពិពាហ៍កាត់ចេញពីហាហាយើងហាគេហាអញ្ចឹងសូមឲ្យគាត់មានសិទ្ធិទៅលើ50របស់គាត់បានតែគាត់នឹងមិនបំពានបងឡើយហើយក៏សូមសំណូមពរនិងសូមឲ្យបងពិចារណាឡើងវិញដើម្បីឲ្យគ្រួសារយើងកាន់តែមានសុភមង្គលជាជាងការដែលមកខមមិនតតាំងនឹងខ្ញុំចាបងខមមិនបងតតាំងនឹងខ្ញុំក៏មិនមានអ្វីមួយរីកចម្រើនដល់បងទេតែបើបងយកពាក្យដែលខ្ញុំនិយាយយកមកពិចារណាវិញថាខ្ញុំមានគោលបំណងអីបានជាខ្ញុំចេញវីដេអូហ្នឹងខ្ញុំមានគោលបំណងចង់ឃើញបងហើយនឹងបងស្រីត្រូវគ្នាគ្រួសារបងមានសុភមង្គលនេះជាគោលបំណងពិតរបស់ខ្ញុំមិនមានអីលើសពីនឹងឡើយសង្ឃឹមថាបងបងទាំងអស់គ្នាស្ដាប់ហើយពិចារណាដោយក្តីដូចគេថាដោយក្តីមេត្តាដោយក្តីអាណិតស្រឡាញ់ចាអរគុណបងបងដែលស្ដាប់ដល់ចប់ហើយក៏ជូនពរបងបងឲ្យមានសុភមង្គលគ្រប់ក្រុមគ្រួសារទាំងអស់ដោយមានការយល់ចិត្តគ្នាជានឹងហើយមានការដំណោះស្រាយគ្នាដោយសន្តិវិធីហើយដោយនយោបាយឈ្នះឈ្នះហើយល្អបំផុតចាសុខសប្បាយ